Hello សួស្តីពុកម៉ែបងប្អូនបងប្អូនគ្នាបាទថ្ងៃនេះជួបខ្ញុំទៀតហើយតោះថ្ងៃនេះយើងដើររើសកូនឡានជាមួយខ្ញុំទាំងអស់គ្នានេះត្រកយើងទុកដាក់កូនឡានអូណូទេសភាពស្អាតមែននៅក្រោយផ្ទះបាទអូវ៉ាវគេអូវ៉ាវអូ my god សត្វឡានអូគ្រប់ទឹកប្រយអូហូនេះឡានដីទូជាតោះយើងដាក់ជួបត្រកយើងទាំងអស់មកទុកយកទៅផ្ទះអូនេះយន្តផោះយន្តអីហូវ៉ាវអូនេះឡានឡានដឹកនេះដាក់ចូលត្រកយើងអស់ទុកយកទៅផ្ទះបងប្អូនទុកយកទៅផ្ទះអូហូនេះអូឡានលឹកដីមកគូចូលត្រកយើងទៅទៅអូនេះចូលត្រកយើងអូណាសាទូចមួយគេអូម៉ែឡើងពីងត្រកអូហូពីងត្រកអត់ឯនេះមិញមកក្តប់មិញឡើងពីងត្រកយើងបាទអញ្ចឹងវីដេអូប៉ុណ្ណឹងទេបាយបាយ